អនាគតរបស់យើងនឹងមានការអភិវឌ្ឍល្អប្រសើរជាងមុន វាជាមគ្គុទ្ទេសក៍ដែលនាំយើងទៅរកទិសដៅអនាគតដ៏ច្បាស់លាស់ដោយហេតុនេះយើងជឿជាក់ថាការអភិវឌ្ឍនាពេលអនាគតរបស់យើងនឹងកាន់តែរីកចម្រើនឡើង។ ហេតុអ្វីបានជាអ្នកទះដៃម្ដងទៀតនោះបង្ហាញថាអ្នករាល់គ្នាកំពុងមានសេចក្តីសប្បាយចិត្តយ៉ាងខ្លាំងបើមិនដូច្នោះទេហេតុអ្វីបានជាមនុស្សជាច្រើនសរសើរយ៉ាងនេះរឿងសំខាន់បំផុតសម្រាប់ខ្ញុំ គឺស្មារតីនៃសន្និសីទនេះ វាបង្កើតអារម្មណ៍រំភើបនិងការបំផុសគំនិតយ៉ាងខ្លាំងខ្ញុំគិតថារឿងទាំងនេះនឹងមានឥទ្ធិពលយ៉ាងសំខាន់ចំពោះអនាគតប្រទេសនេះក្នុងរយៈពេលប៉ុន្មានទសវត្សរ៍ខាងមុខ ក្នុងប្រទេសចិន បច្ចុប្បន្នក្រុមហ៊ុនជាច្រើនកំពុងកើតមាននិងរីកចម្រើនឡើង ជាក់ស្ដែងវាមានលក្ខណៈស្រដៀងនឹងក្រុមហ៊ុន Huawei ដែរវាក៏បង្ហាញពីការផ្ដោតអារម្មណ៍យ៉ាងខ្លាំងទៅលើការធ្វើរឿងមួយឲ្យបានល្អបំផុត មនុស្សម្នាក់ៗអាចសម្រេចបានអ្វីមួយដ៏មានន័យក្នុងជីវិតរបស់ខ្លួន វាជារឿងសាមញ្ញប៉ុន្តែមានអត្ថន័យយ៉ាងជ្រាលជ្រៅហេតុអ្វីបានជាប្រជាជនចិនចំនួន1.3ពាន់លាននាក់អាចបង្កើតកម្លាំងដ៏អស្ចារ្យបែបនេះប្រសិនបើមនុស្សម្នាក់ៗធ្វើភារកិច្ចរបស់ខ្លួនឲ្យបានល្អដូចជាការដាំសណ្តែកឲ្យបានត្រឹមត្រូវនិងរៀបចំសណ្តែកបណ្ដុះឲ្យបានល្អនៅពេលដែលមនុស្ស1.3ពាន់លាននាក់ប្រឹងប្រែងរួមគ្នា ប្រទេសមួយនឹងក្លាយជាមាតុភូមិដ៏អស្ចារ្យ។